ស្ដាប់លក្ខន្តិកៈខ្លះខ្លះរបស់លោកកញ្ញាកណ្ដាលលោកគ្រូជីរិតលោកគ្រូជីរិតគាត់ក៏មានក្លឹបមួយនៅខេត្តសៀមរាបគុហាព្រំជ័យកញ្ញាដ៏ស្រស់ស្អាតលើកផ្លាបង្ហាញថាទឹកទី1ត្រៀមនឹងចាប់ដើមហើយបាទអញ្ចឹងរំលឹកទៅក្រោយបន្តិចកីឡាករដែលឡើងដល់វគ្គនេះបាទមាន7រូបរួចហើយដូចជាឃុំពិឈិតកីឡាករថៃបាទហើយក្រៅតែពេលនោះគឺសត្វតែជាកីឡាករខ្មែរទាំងអស់បាទដូចជាលៀបរដ្ឋាបាទប៊ុនសុធាអេណារ័តខួនឡង់កូស៊ីនអេលីតចម្រើនវ៉ាន់វឿនបាទថ្ងៃនេះពេញប្រទេសខ្មាំងនិងផៃងិននរណាឆ្នះឡើងមកបកគ្រប់បេក្ខភាពទី8បាទចៅក្រមត្រៀមប្រងព្រឹត្តប្រគួនប្រដាល់គុនខ្មែរគូជម្រុះខ្សែក្រវ៉ាត់ជុំទី1ទឹកទី1 round 1បាទគូពិសេសទី1ទឹកទីគូឯកទេបាទគូនឹងដើមខ្សែក្រវ៉ាត់ពេជ្រប្រទេសខ្មាំងបាទប្រទេសខ្មាំងគាត់ត្រូវការ3ពិន្ទុដើម្បីកក់កៅអីឡើងទៅលេងវគ្គខ្សែក្រវ៉ាត់ប្រាក់អត់មានពិន្ទុទេអត់មានពិន្ទុអត់មានពិន្ទុទេឡើងហ្មងបីឈ្នះឡើងតែម្ដងបាទអញ្ចឹងអត់មានពិន្ទុទេបាទឈ្នះឡើងបាទចាញ់ទៅបាទចាញ់ទៅវិញហើយបាទពេជ្រប្រទេសខ្មាំងបង្គុលក្រហមហើយកីឡាករថៃបង្គុលខៀវថងិនបាទមកទេខ្មាំងឥឡូវអត់ដូចមកទេខ្មាំងពីមុនសបាទបាទ3ឆ្នាំមុនមកចាក់ខ្សែក្រវ៉ាត់គីឡូ57របស់ភៀនហ្នឹងណាបាទប៉ុន្តែឥឡូវដូចជាធ្លាក់អីយ៉ាយ៉ាយ៉ានិយាយតតផលលេងចាញ់កណ្ដាប់បៃឆ្វេងឆ្នាំចឹងមកអឺប្រហែលជាមួយរយៈលេងខ្សែក្រវ៉ាត់នេះគាត់ខំប្រឹងមកវិញហើយបាទបាទតែលោកមុនមួយរយៈមុននេះលោកគ្រូអាចសម្រិតថាដោយសារតែហាត់បណ្ដាលសកលត្រៀមស៊ីហ្គេមនោះត្រៀមខែដែរគាត់បារម្ភខ្លាចថាកៀងក្បាច់គុនខ្មែរណាបាទឥឡូវនេះគឺការប្រកួតរបស់គាត់ទឹកទី1ទេប៉ុន្តែមើលទៅប្រទេសខ្មាំងដូចជាសំខើញខ្លាំងណាស់បាទបាទគូនេះមើលទៅប្រហែលជាមិនចប់ពេញ5ទឹកទេមើលទៅថាមិនត្រូវដែរគុនខ្មែរបើសិនជាភ្លាត់ស្នៀតត្រូវធ្ងន់ជឿជាក់មែនទេបាទអីយ៉ាវែងមកជើងប្រទេសខ្មាំងជួតចំបោះស្ដាយប្រចាំតកោរបស់ប្រទេសខ្មាំងបាញ់ងិនបាញ់ងិននេះក៏លេងគីឡូ57ក៏លេង60ក៏លេងដែរបាទបាទគេបានព្រៀបកពស់សំខាន់គេសម្រក់គីឡូបានបញ្ឆោតស្ដាំបញ្ឆោតឆ្វេងវាយស្ដាំដងខ្លួនបាទឆ្វេងម្ដាយរបស់ប្រទេសខ្មាំងធ្វើឲ្យផៃងិនដកថយដែរបើមិនថយមិនបានដាំថែមឆ្វេងតបស្ដាំសងអីអាលេងពួកពួកនឹងធ្ងន់ណាស់អាវុធហ្នឹងមិនស្រាលទេបាទលោកគ្រូជីរិតសម្លឹងអត់មានដាក់ភ្នែកទេបាទខ្លាចគីឡូខុសលក្ខន្តិកៈណាមួយជាចេតនាឬក៏អចេតនាងាយស្រួលនឹងលោកគ្រូគាត់ប្រើឆន្ទានុសិទ្ធិរបស់គាត់ដើម្បីសម្រេចក្នុងការប្រកួតបាទពេជ្រប្រទេសខ្មាំងរៀងទៀបជាងកីឡាករថៃបន្តិចប៉ុន្តែកម្ពុជាអត់បញ្ហាទេសម្រាប់ប្រទេសខ្មាំងព្រោះប្រទេសខ្មាំងធ្លាប់ជួបអ្នកខ្ពស់ខ្ពស់ច្រើនមកហើយបងប្អូនដែលគាត់ទស្សនានៅតាមផេកគាត់ថាថៃនេះធ្លាប់ចាញ់លុងចិនម្ដងហើយបាទបាទទាត់មួយជើងរបស់ផៃងិនអេយ៉ាទល់របស់ទេខ្មាំងជន្ទល់រាមាទល់រាមាណែកណ្ដាប់ដៃសោជ័យឲ្យថែមដំរីថ្វាយផ្កាមួយទៀតប៉ុន្តែมันចូលពេញទេបាទចូលពេញអើយបាទគុណអត់ឆ្វេងមកជើងប្រទេសខ្មាំងហើយងិនប្រទេសខ្មាំងយកយកត្រូវហើយប្រទេសខ្មាំងនឹងរៀងមកគាត់ប្រទេសខ្មាំងមែនបាទប្រទេសខ្មាំងនេះគឺថាហិលណាទូទូទេតែហិលបាទទឹកពីគូខ្សែក្រវ៉ាត់ឈិនចូលមកដល់ខ្ញុំមកគុណជាថ្មីដល់ផលិតផលសង្កសី ISI Farm បាទ ISI Farm មានលក់នៅទូទាំងប្រទេសហើយមានអសរ ISI Farm នៅបានសង្កសីជាសម្គាល់ជាផលិតផលពិតរបស់ក្រុមហ៊ុន ISI Steel បាទផលិតផលដែលមិនមានអសរសម្គាល់ទេគឺមិនមែនជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ទេបាទទឹកទី2ហើយសម្រាប់គូដណ្ដើមខ្សែក្រវ៉ាត់មកទេខ្មាំងងិនថងអត់ថាផៃងិនបាទច្រឡំសុំទោសសុំអធិស្ឋានផៃងិនទេខ្មាំងគៀងឲ្យគៀងទៀតគេហៅថាគៀងមិនដកដៃ
ដាប់ដៃមួយរបស់ប្រទេសខ្មាំងតែមិនដល់ទេអូយទាត់បែបនេះគេហៅថាកាប់ចានតែបើទាត់ខាងក្រោមស្មើគេហៅថាកាប់ត្រឡាចតែបើទាត់ខាងក្រោមគេហៅថាកាប់ចន្ទូលរំគើមេឃកាប់គល់រំគើមេឃមិនមេឃទេណាមេឃទេមេឃញាក់ចូលមួយញាក់សងមកវិញបៃងិនទាត់មួយជើងរបស់ប្រទេសខ្មាំងសងមកវិញតែអត់បានចេញទេញាក់មកតែចោលទៅទេដៃមួយពីរអូយជង្គង់របស់បៃងិនកណ្ដាប់ដៃរបស់ប្រទេសខ្មាំងវាយទៅលើធុងទឹកក្ហមខ្លួនរបស់បៃងិនហ្នឹងបៃងិននេះក្ហមមករៀងខ្លួនខាងស្ដាំហើយមួយពីរសងអាយអូ1 2 3 4 5 6 7 8 9 អូវាយបានហើយចាំចង់ជានីកន្លែងឈឺបាទផៃងិនថាអត់អីហងចុកចុកតិចបាទកាត់ដាប់ដៃប្រទេសខ្មាំងនេះបញ្ញាប់ដល់ជង្គង់អីយ៉ាប្រទេសខ្មាំងដឹងហើយថាចាប់មិនបានទេសារជង្គង់របស់ផៃងិនគេល្អដែរផៃងិនមួយដៃឲ្យថែមួយដៃទៀតបៃងិនកណ្ដាប់ដៃចូលអីយ៉ាក៏កាប់ដៃកណ្ដាប់ដៃសងគាត់មួយជើងជង្គង់បោះរបស់បៃងិនកណ្ដាប់ដៃគូសអបាទ1 2 3 4 5 6 7 8 9 10បុកទេបុកបន្តកាប់ប្រគួនដៃរបស់ទេខ្មាំងហើយជង្គង់របស់ផៃងិនទេខ្មាំងសង្ខោញហើយឃើញចំណុចខ្សោយរបស់ផៃងិនឬក៏យ៉ាងណាកែងរបស់ទេខ្មាំងបាទទេខ្មាំងក៏មានប្រហែលដែរព្រោះផៃងិននេះក៏ល្អជង្គង់ដៃ1 2របស់ប្រទេសខ្មាំងជើងរបស់ផៃងិនជើងរបស់ប្រទេសខ្មាំងកណ្ដាប់ដៃរបស់ប្រទេសខ្មាំងចាប់បាត់ទៅហើយបាទលួយអាញាកដាសម្រាប់ចិត្តបញ្ឈប់ផៃងិនហើយបាទដូច្នេះយើងរកឃើញហើយបច្ចុប្បន្នភាពទី8ដែលឡើងទៅវគ្គ1/4ដើម្បីដណ្ដើមយកខ្សែក្រវ៉ាត់ប្រាក់មុននឹងបន្តទៅដណ្ដើមខ្សែក្រវ៉ាត់មាសប្រាក់រង្វាន់40 លារៀលបាទ40 លារៀលក្នុងកម្មវិធីអធិរាជគុណខ្មែរ ISI Palm ISI Pipe បាទហើយនៅពេលបន្តិចទៀតយើងនឹងធ្វើការចាប់ឆ្នោតដោយឲ្យកីឡាករក៏ដូចជាតំណាងរបស់កីឡាករដែលបានឡើងដល់វគ្គ8អ្នកចុងក្រោយមកចាប់ឆ្នោតផ្ទាល់តែម្ដងថានរណានឹងត្រូវប៉ះនរណានៅក្នុងវគ្គខ្វែងខាងមុខនេះបាទកណ្ដាប់ដៃរបស់ពេជ្រមតិខ្មាំងនៅតែរហ័សរហួនឲ្យបានផ្ដួលឲ្យផៃងិនបាទសន្លប់នៅក្នុងទឹកទី2បង្គុលក្រហមកលកពេជ្រមតិខ្មាំងខ្ញុំបង្គុលខៀវដោយលោកអាញាក៏ដល់បញ្ចុះបង្គុលខៀវឲ្យប្រកួតនៅក្នុងទឹកទី2បាទសូមអរគុណក្រុមការងារសូមពេលសម្រាប់មន្តិសិនត្រឡប់មកវិញជួបគ្នានៅក្នុងវគ្គចាប់ឆ្នោតជ្រើសរើសគូប្រកួត